ទៅកពតវល់ល្ងាចក៏ប៉ុន្តែនិយាយពីថាសាច់សបាយវិញគឺថាសបាយមកកប់សបាយមកហោះសបាយមកហោមសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ vlog ហៀហេងទៀតហើយលើកនេះដូចជាឆ្នាំមុនអញ្ចឹងអ្នកទាំងអស់គ្នាគឺជា trip របស់ company ឆ្នាំណាក៏ដូចឆ្នាំណាដែរគឺថាអត់ធ្វើឲ្យពួកយើងអស់សង្ឃឹមទេមាន activity ថ្មីរហូតហើយជាពិសេសគឺ view អ្នកទាំងអស់គ្នាយើងគិតថាកពតគឺជាខេត្តមួយដែលយើងអាសាទៅឯព្រោះដោយសារនៅជិតភ្នំពេញតែកុំភ្លេចថាខេត្តកពតគឺមានកន្លែងរមណីយដ្ឋានក៏ដូចជាផ្ទះលំហែផ្សេងៗគឺច្រើនមែនទែនដែលពួកយើងទៅមិនទាន់សពមិនទាន់អស់អញ្ចឹងតោះកុំឲ្យខាត់ពេលយូរយើងទៅទស្សនាប្លុកជប់បងណាខ្ញុំសំណែននាំខ្លួនមួយខ្ញុំបាទឈ្មោះហេងបងប្អូនហើយ YouTube របស់ខ្ញុំគឺឈ្មោះហេហេងអញ្ចឹងកុំភ្លេចជួយ Subscribe ទាំងអស់គ្នាណាជួយគាំទ្រផងជួយ Share ផងអូខេឥឡូវគឺពួកខ្ញុំបានមកដល់លើឡានហើយអ្នកនរគ្នាបានហើយមួយទៀតអ្នកនរគ្នាខ្ញុំគឺជាមនុស្សគោរពពេលវេលាខ្លាំងមែនតើឲ្យតែថាដើរលេងអ្នកនរគ្នាងើបម៉ោងប៉ុន្មានក៏ងើបដែរខ្លាចងើបអត់ទាន់ខំដាក់ម៉ោងរោលសំខាន់គឺយើងងើបមុនម៉ោងរោលទៀតណាគឺថារំភើពេកឲ្យតែថាសាច់ដើរលេងគឺដេកអត់លក់តាំងពីយកពេលបានលក់ងើបមកប៊ីសលេតម៉ោងទៀតអូខេឥឡូវគឺពួកយើងបានមកដល់កន្លែងអាហារពេលព្រឹកហើយយើងឈប់នៅតកៅដើម្បីធ្វើការញ៉ាំអាហារពេលព្រឹកមានបាយស្រូបសាច់ជ្រូកជាមួយនឹងបាយស្រូបសាច់មាន់អញ្ចឹងជំរឿរបស់យើងចង់យកមួយណាក៏បានដែរបាទបន្ទាប់ពីបួងបាយហើយសូមថតនៅមុខកញ្ចក់បន្តិចអ្នកនរគ្នាឲ្យ outfit មិនដែរ outfit ខ្ញុំឯងជួយដាក់បន្ទុកឲ្យផងហើយមុនឡើងឡានហ្នឹងខ្វះអាសតទឹកអត់បានទេគឺកាហ្វេហ្នឹងហើយបាទឥឡូវមានជាការរៀងវាយឡើងតិចតិចហើយព្រោះដោយសារពួកគាត់តាមដាក់ breakfast ហើយអញ្ចឹងណាសូមជួបជាមួយនឹងក្រុមតន្ត្រីស្រុកស្រែអធិស្ឋានអ្នកទាំងអស់គ្នាមើលអ្នកជំនាញកសិនណាសូមមូតឲ្យព្រោះខ្លាច YouTube ចាប់តោះសូមបញ្ចប់អ្នកជាងប៉ុណ្្នឹងសិនឥឡូវយើងមកទស្សនាភ្នំវិញ view ស្អាតស្អាតមកអ្នកទាំងអស់គ្នាគាត់ថាយើងមកខែហ្នឹងរុក្ខជាតិអត់សូវពណ៌បៃតងអញ្ចឹងណាតែមិនជាអ្វីព្រោះដោយសារមើលទៅនៅតែស្រស់នៅតែស្អាតដែរអ្នកទាំងអស់គ្នាភ្នំស្អាតខ្លាំងមែនតើគេចូលចិត្តភ្នំជីកតាមផ្លូវកពតគឺត្រូវហើយក៏សូមអធិស្ឋានផងបើសិនជាអ្នកទាំងអស់គ្នាមើលទៅឃើញថា vlog នេះរៀងសប្បាយយើងដឹងថាស្ថានភាពរបស់ប្រទេសយើងគឺអត់សូវអំណោយផលទេជាមួយនឹងប្រទេសនានាក៏មានសង្គ្រាមមានអីកើតឡើងដែរក៏ប៉ុន្តែយើងក៏ត្រូវការដើរដើម្បីឲ្យសេដ្ឋកិច្ចយើងរៀងរឹងមាំដែរអូខេអ្នកទាំងអស់គ្នាឥឡូវពួកខ្ញុំបានមកដល់ផ្ទះចំការម្រេចកំពតហើយអ្នកទាំងអស់គ្នានេះគឺជាលើកទី1របស់ខ្ញុំដែលខ្ញុំបានមកទស្សនាបានមកដើរលេងនៅឯផ្ទះកំពតម្រេចអ្នកទាំងអស់គ្នាទេសភាពគឺថាស្អាតហើយ fresh ខ្លាំងមែនតើពេលហ្នឹងអ្នកទាំងអស់គ្នាមេឃរៀងអំណោយផលដែរអត់សូវក្តៅខ្លាំងទេហើយរៀងមេឃសតុំតិចតិចហើយខ្យល់បក់រៀងខ្លាំងទៅមានអារម្មណ៍ថាអូពិតជាកាត់ stress បានច្រើនខ្លាំងមែនតើហើយមានដំណាំមានដើមឈើផ្សេងដែលខ្ញុំមិនអាចរៀបរាប់បានព្រោះដោយសារអីគឺថាអត់សូវស្គាល់ឈ្មោះចង់ហ៊ាននិយាយខ្លាចអ្នកទាំងអស់គ្នាប្រកាន់អីចឹងនិយាយខុសអីចឹងហើយនៅក្នុងហ្នឹងក៏គាត់មានសាងសង់ជាប្រភេទផ្ទះបុរាណនិយាយទៅទេសភាពអ្នកទាំងអស់គ្នាមកមើលខ្លួនឯងបានដឹងថាអូសប្បាយខ្លាំងមិនហើយស្អាតខ្លាំងយ៉ាងម៉េចព្រោះដោយសារអញ្ចេះចង្ការម្រេចរបស់គាត់នៅក្នុងកណ្ដាលបន្ទាប់មកនៅខាងសងខាងហ្នឹងគឺភ្នំព័ទ្ធជុំវិញហ្មងអ្នកនរនិយាយទៅគឺថាទេសភាពអែមកប់ហ្មងហើយឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរឡើងទៅកាហ្វេខាងលើអ្នកទាំងអស់គ្នាបើកាហ្វេខាងលើទេសភាពខាងលើវិញហត់តែស្អាតទៀតតែមុននឹងនាំអ្នកទាំងអស់គ្នាទៅហាងកាហ្វេសូមរាប់ញាតមិត្តណាដឹងថា fan ខ្ញុំណា fan ខ្ញុំមកតាមពិតគ្មានទេអ្នកស្លាប់ធ្វើការមួយគ្នាឲ្យបែកសាខាអញ្ចឹងយើងចេះ greeting មួយគ្នាអញ្ចឹងណាអស់ទៅឲ្យមួយទៅដូចទៅចុះពីយន្តហោះដូចមួយខាងនៅពេញមួយខាងនៅនាយសមុទ្រអញ្ចឹងណាអូខេអ្នកទាំងអស់គ្នាឥឡូវគឺខ្ញុំបានឡើងមកដល់ជាន់ទី1ហើយដូចជាថាជាន់កន្លែងនេះគឺជាកន្លែងដែលលក់ផលិតផលខ្មែរអ្នកទាំងអស់គ្នាលក់ម្រេចកំពតយើងហ្មងសពហើយការវេចខ្ចប់ហើយ packaging វិញអ្នកទាំងអស់គ្នាដាក់សិតក្រមាខ្មែរណាមិនធម្មតានិយាយទៅការរៀបចំរបស់គាត់គឺមកលយមកអែមព្រោះអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថាម្រេចនៅខេត្តកំពតគឺល្បី worldwide ហ្មងអ្នកទាំងអស់គ្នាសូម្បីតែភ្ញៀវកូរ៉េមិនថាភ្ញៀវជនជាតិសាសបរទេសផ្សេងគឺគាត់ចូលចិត្តទិញម្រេចកំពតរបស់ខ្មែរយើងខ្លាំងមែនតើហើយសូម្បីតែពេលខ្ញុំទៅហ្នឹងក៏មានជនជាតិដែរអ្នកនរគ្នាជនជាតិបរទេសហ្នឹងគឺគាត់ទិញគាត់មើលគាត់ទិញហ្មងអ្នកនរគ្នាហើយតាក់ទងជាមួយនឹងការ display អីវ៉ាន់របស់គាត់លក់វិញគឺថាតាក់ទាញខ្លាំងមែនតើជាពិសេសគឺជនបរទេសនិយាយទៅ the best ហ្មងអ្នកនរគ្នាតោះឥឡូវពួកយើងឡើងទៅជាន់កាហ្វេម្ដងអ្នកនរគ្នាមិនដែរអ្នកទាំងអស់គ្នាស្អាតអស់បើសិនជាអ្នកទាំងអស់គ្នាគិតថាស្អាតអញ្ចឹងកុំភ្លេចនាំបងប្អូនមិត្តភ័ក្តិមកលេងដល់កន្លែងមកអ្នកទាំងអស់គ្នាគឺថាតែស្អាតទៀតបើសិនជាយើងថតអញ្ចឹងយើងមើលទៅអត់សូវឃើញស្អាតទេតែបើសិនជាយើងមកដល់ផ្ទាល់មិនដឹងថាអូសម្រស់ខាងក្រៅគឺថាតាក់ទាញប៉ុណ្ណា
So OK អ្នកទាំងអស់គ្នាឥឡូវគឺយើងបានមកដល់កន្លែងមួយទៀតហើយគឺភោជនីយដ្ឋានដូងទេភោជនីយដ្ឋានដូងទេក៏ល្បីដែរអ្នកទាំងអស់សម្រស់តាក់ទាញហើយមាន activity នៅក្នុងនឹងលេងសប្បាយខ្លាំងមែនទែនជាពិសេសចំណែកឯផ្លូវដើរចូលវិញគឺថាមានរបស់របរខាងបងមានកញ្ចុះមានអីក៏លក់ច្រើនមែនទែនមិនថាចំណីញ៉ាំវត្ថុអនុស្សាវរីយ៍អីនេះពេលដែលខ្ញុំថតគឺអត់សូវមានមនុស្សទេអ្នកទាំងអស់គ្នាព្រោះដោយសារតែពួកខ្ញុំគឺទៅដំណើរកម្សាន្តនៅក្នុងថ្ងៃអង្គារអញ្ចឹងបងអីអូនអីហ្នឹងក៏ជាប់រៀនក៏ជាប់ធ្វើការអស់ហើយអញ្ចឹងមានតែភ្ញៀវទេសចរបានក្រុមហើយនឹងជាមួយនឹងជនបរទេសទេតែក៏អត់តិចដែរអ្នកទាំងអស់គ្នាអូខេឥឡូវនេះពួកយើងបានចូលទៅដល់កន្លែងដែលពួកគាត់កំពុងតែរៀបចំម្ហូបអាហារពេលថ្ងៃព្រោះដោយសារយើងដើរទៅយើងដល់ម៉ោងដែលត្រូវញ៉ាំ lunch time ហើយតើតើជាមួយនឹង lunch time គឺខាងក្រុមហ៊ុនបានរៀបចំជូនបុគ្គលិកទាំងអស់និយាយទៅឲ្យតែ trip ក្រុមហ៊ុនអ្នកទាំងអស់គ្នាគឺថាចំណេញដល់កតែម្ដងដើរលេងដល់ម៉ោងហូបដើរដល់ម៉ោងហូបទៅហត់ជាងគេគឺហត់នឹងហូបនឹងចំណីអាហារមិនថាបាយព្រឹកបាយថ្ងៃបាយល្ងាចគឺមានឲ្យយើងត្រៀមរួចជាស្រេចគឺបោមែនតើអ្នកទាំងអស់គ្នាអត់ខ្វះទេ Happy birthday, you're a star. Blow those candles, here you are. Dance and sing, it's all for you. The world's brighter 'cause of what you do. បាទឥឡូវបន្ទាប់ពីស្រស់ស្រូបអាហារពេលថ្ងៃហើយខ្ញុំបានទៅដូរខោដើម្បីធ្វើការជិះទូកកាយៈលេហើយទូកហ្នឹងដូចជាយើងជួលក្នុងមួយទូកតម្លៃ$5អ្នកនរគ្នាអញ្ចឹងបើសិនជាយើងជិះ2នាក់យើងចូលលុយគ្នាទៅម្នាក់10000ជិះបាន1ម៉ោងជាងតែអ្នកទាំងអស់គ្នាសម្រាប់ខ្ញុំវិញគឺដោយសារតែធីមការងារគាត់ជិះទៅគាត់ជិះនៅសល់កន្លះម៉ោងប្រហែលជាគាត់ចុកដៃអីអញ្ចឹងណាមានណាក៏ខ្ញុំសុំគាត់ឡើងតទៅដោយសារគាត់ជិះនៅសល់ម៉ោងដែរអញ្ចឹងក៏ពួកគាត់ឲ្យយើងជិះទៅអញ្ចឹងអត់អស់លុយទៀតចំណេញទៀតបាទកុំឲ្យខាតមុននឹងឡើងទូកសុំថត review កន្លែងដូងទេសិនបើតាក់ទងជាមួយនឹង slide នេះខ្ញុំអត់ហ៊ានជិះអ្នកនរគ្នាព្រោះដោយសារយើងខ្ពស់ពេកតែបើសិនជាតម្លៃអាចនឹងធូរថ្លៃដោយសារតែខ្ញុំអត់ទាន់បានសួរតម្លៃមិនអត់សូវទេអត់ទាន់បានសួរតម្លៃគាត់ក៏អត់សូវដឹងដែរអញ្ចឹងខ្ញុំមកថត review ហើយចាប់ផ្ដើមជិះទូនេះទៅហើយអ្នកទាំងអស់គ្នាហើយអ្នកដែលនាំអាចជិះទូគឺអ្នកខាងមុខនឹងឯងអូនមួយហ្នឹងគាត់ហៅយល់ថាអូបងហែងតោះយើងជិះទូកខ្ញុំចង់ជិះទូកបាទខ្ញុំឮគេហៅអញ្ចឹងខ្ញុំស្មានតែគេរៀងជំនាញអ៊ំអញ្ចឹងណាមានណាឡើងទៅខ្វាយតែឯងអ៊ំមកទៅមុខទេមានតែខ្ញុំទេអ៊ំទៅព្រោះដោយសារខ្ញុំធ្លាប់ជិះ2-3ដងអើយអ៊ំឡើងចង់លហែកឃ្លៀកឲ្យអ្នកនរគ្នាចំណាប់ចំនួនហៅដល់ហើយស្មានតែចេះអ៊ំមានណាខ្ញុំអ៊ំម្នាក់ឯងទៅដែរដល់ពេលយើងប្រាប់គាត់ថាពីរបៀបតែយើងអ៊ំអីធ្វើមិនអញ្ចឹងមិនគាត់យើងអ៊ំទៅមុខអញ្ចឹងណា Happy birthday, you're a star. Blow those candles, here you are. បន្ទាប់ពីជិះទូកហើយមុជទឹកមុជអីហើយហក់ទឹកហក់អីហើយក៏ខ្ញុំធ្វើការផ្លាស់កៅអៅដើម្បីយើងធ្វើការទៅកន្លែងមកតង់ទៀតតែក៏ជួបនំនេះអត់ងាយបានញ៉ាំទេណាសាតិចអូនភីមិនដែរធូរជាតិ ប្រភេទជីអាយនៅកពតអូនញ៉ាំមកហើយមានអាប្រអប់អូនឆ្លងដល់តែគាត់ប្រាំងឆ្ងាដល់ហ្នឹងជីអាយនៅកពតអូនញ៉ាំមកហើយចាសិនមកតែរសជាតិមិនមានតែនៅកពតទេបាយទេ ឥឡូវនេះពួកខ្ញុំបានចូលមកកន្លែងសេះសមុទ្រជាមួយនីលកាយៈដើម្បីធ្វើការថតរូបជាគ្រប់ចឹងណាអូខេអ្នកទាំងអស់គ្នាឥឡូវគឺខ្ញុំបានមកដល់ផ្ទះលំហែខេមរាដែលស្ថិតនៅក្នុងខេត្តកំពតនឹងដូចគ្នាអ្នកទាំងអស់គ្នាមិនបាច់ឲ្យខ្ញុំនិយាយអីអ្នកទាំងអស់គ្នាមើលតែព្រែកមើលតែ view មើលតែភ្នំចង់និយាយថាខ្ញុំអត់ដឹងថាបរិយាយមិនឲ្យវាត្រូវជាមួយនឹងបរិយាកាសអ្នកដែលចូលចិត្ត camping គឺមកកន្លែងនេះគឺត្រូវហ្មង ឥឡូវនេះគឺយើងដល់អាហារពេលល្ងាចហើយខ្ញុំផ្ទះដៃមិញហ្នឹងគឺថាគេមានរៀបចំឆាកសម្រាប់ឲ្យខាងបងបុគ្គលិកយើងឡើងច្រៀងឡើងរាំអីចឹងអ្វីដែលខ្ញុំនិយាយតាំងពីក្បាលប្លុកគឺថាហត់ទៀតហើយហត់នឹងការហូបឃើញហូបរហូតដើរតិចហូបទៀតដើរទៀតហូបទៀតទៅអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថាមនុស្សដែលចូលចិត្តហូបគឺឲ្យតែឃើញការហូបនឹងសប្បាយចិត្តហ្មងហើយអ្វីដែលកាន់តែឆ្ងាញ់ធ្វើឲ្យយើងហូបទៅមិនរមួលកមិនទើកគឺថាហូបរបស់ free Because of what you do. Oh, yeah.
It's your big day. Candles light up the party way. Smiles are shining, the crowd's alive. We're here for you, it's your time to thrive. Happy birthday. អូខេអ្នកទាំងអស់គ្នា vlog របស់ខ្ញុំថ្ងៃនេះពីភ្នំពេញរហូតមកដល់កពត trip របស់ក្រុមហ៊ុនគឺបានដល់ទីបញ្ចប់ហើយអ្នកទាំងអស់គ្នាហើយសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានតែងតែជួយ like ជួយ subscribe ជួយ share មិនថាក្នុង YouTube មិនថាក្នុង Facebook អរគុណច្រើនអ្នកទាំងអស់គ្នា see you the next vlog អ្នកទាំងអស់គ្នា bye bye